តច្ឆសោករៈតច្ឆនឹងនឹងរឿងទី9រឿងទី9តច្ឆសោករៈតច្ឆជាឈ្មោះរបស់ជ្រូកសោករៈហ្នឹងជ្រូកតច្ឆសោករៈដោយក្នុងកាលនោះមានរឿងរ៉ាវវែងឆ្ងាយណាព្រះរាជាព្រះបាទបសេនតិកោសលបាទបសេនតិកោសលហ្នឹងមានប្អូនមានកូនក៏យកឲ្យទៅខាងរាជគ្រឹះទៅខាងរាជគ្រឹះទៅទៅខាងប្របាទពំពិសាក្រោយអំពីប្របាទជាសតុហើយក្រោយអំពីបានបកុលកូននឹងឲ្យទៅគេបុតនឹងទៅគេហើយក៏បកុលនៅស្រុកមួយឈ្មោះកាសិកៈក្រៀមកាសិកៈក្រៀមនឹងបកុលឲ្យមកខាងរាជគ្រឹះឯណេះដើម្បីថាជាចំណងដៃអីចឹងទៅកាត់ទឹកដីឲ្យកូនហើយដល់ក្រោយមកវាជាបាជាសតុនឹងតដើមរីកបីតាបាទបសេនតិកោសលសុំយកដីវិញយកទៅច្បាំងតដើមយកវិញអត់ឈ្នះចាញ់ចាញ់ក្មួយឯងចាញ់អាជាតសតុដល់ឡើយមិនបានចឹងត្រឡប់មកវិញបរាជ័យក្រោយមកក៏ព្រះជានឹងសួរតើនរណាអាចមានយុទ្ធសាស្ត្រដើម្បីដណ្ដើមយកដីនឹងមកវិញបានទេតែពួករាជបរោះថារឿងគិតប្រកែឆ្លាតវៃមានតែពួកភិក្ខុសង្ឃទេបានលោកដឹងអញ្ចឹងសូមឲ្យព្រះរាជានឹងជូនអ្នកស៊ើបការនឹងទៅស៊ើបមើលនាំគ្នាចាត់ចែងពីវិញ្ញាទៅព្រះជាបញ្ជានឹងឲ្យទៅស៊ើបលោកភិក្ខុអង្គណាមានយុទ្ធសាស្ត្រល្អនៅក្នុងការនោះមានភិក្ខុបុស្សចាស់2អង្គឈ្មោះធនុកហទេសៈមួយអង្គហើយនឹងមន្តតន្តៈមន្តតន្តៈមួយអង្គពីរអង្គនឹងជាមេតបពីដើមមកប៉ុន្តែរត្រែទៅក៏ហៅថាចូលនិវត្តណាក៏ទៅបួសទៅបួសហើយទៅគង់នៅនឹងកត់ខាងចុងគេចុងពីរអង្គនឹងមួយអង្គកត់មួយនៃដល់ទៅពេលមួយហ្នឹងលោកធនុកហៈធនុកហៈនឹងក្រោកមុនព្រលឹមពីយប់ក្រោកពីយប់មក3មក4ចិត្តភ្លឺនឹងក្រោកទៅលោកក៏ប្រកាសភ្លើងដល់ទៅប្រកាសភ្លើងទៅលោកក៏ទៅហៅមួយអង្គទៀតមន្តតន្តៈហឺមន្តតន្តៈ
តែអញ្ចឹងណាគាត់ជាប់គ្នាណោះមន្តតន្តអើយនេះដល់ឆ្លើយមកហើយមានការអីហ្នឹងធនុកហៈហើយក្រោកនៅហ្នឹងហើយស៊ូនេះអញ្ចឹងចាស់ចាស់ថ្មយើដាក់មើលមិនស្ដាប់ទេអានទៅដូចមើលឃើញដឹកហៅគ្នាហើយមានការអីហើយម៉េចមិនតន់ក្រោកទេអត់ទេខ្ញុំកណ្ដាក្រោកហើយតែមានការអីអ្ហ៎ចេញមកក្រៅមកចែកគ្នាហើយមានការអីទៅចេញមកសាងលោកចេញក្រៅគាត់ទៅអើយពរាជាប្របាទបសេនតិកោសលនឹងល្ងងអត់ឆ្លាតទៅចាញ់សັບដង្កូវដែលចេញពីសាច់របស់ខ្លួនឯងជាញាតដែរណាអត់កើតហើយវាមិនខ្មិចឲ្យចេះបាំងចាញ់គេហើយធ្វើមិនបានឈ្នះទៅនិយាយគ្នាចាស់ចាស់ក្បួននឹងគេមិនមែនត្រូវរៀបអញ្ចឹងទេសង្គ្រាមគេត្រូវរៀបក្បួន3ក្បួនវាមានសក្តៈភ្យុហៈ1ចក្រភ្យុហៈ1ហើយនឹងបតុមៈភ្យុហៈ1ក្បួនតបគេហើយរឿងនេះគឺមានតែក្បួនសក្តៈភ្យុហៈទេដែលអាចវាយដណ្ដើមវាយឈ្នះប្របាជាសតោបានហើយនៅអាចលងភ្នំនឹងវាមានកន្លែងពួនមានកន្លែងតបទាំងឡាយហ្នឹងត្រូវពួនទាំងសងខាងនៃចលងភ្នំហ្នឹងហើយត្រូវបញ្ឆោតមកបញ្ឆោតឲ្យប្របាជាសតោហ្នឹងចូលមកដល់ចលងហ្នឹងទៅឲ្យតបដែលពួននៅសងខាងភ្នំហ្នឹងស្រែកសន្ធាប់មកពាត់ចាប់តែម្ដងអញ្ចឹងទៅឈ្នះហើយទៅចាស់ចាស់ហ្នឹងនិយាយគ្នាអញ្ចឹងអញ្ចឹងទៅរាជបរោះតែមកស៊ើបហ្នឹងក៏ដឹងរឿងអញ្ចឹងក៏ទទួលពរាជាពរាជាសបាយបតីធ្វើរៀបចំតាមក្បួនអញ្ចឹងមែនពាត់សងខាងហើយបឆោតធ្វើជាចាញ់រត់ចូលមកកន្លែងចូលមកដល់ឯនោះពាត់ពីក្រោយព្រឹបចូលអបទៅចាប់ក្មួយនឹង3-2-3ថ្ងៃយកទៅចាប់អាជាសតោនឹងចាប់យកទៅទូមានថាកំឲ្យធ្វើអញ្ចឹងទៀតខោចកាចក្រក់ក្រៃអញ្ចឹងក៏ធ្វើអញ្ចឹងទៀតហើយនៅ2-3ថ្ងៃទៅក៏ដោះលែងទៅវិញបញ្ជូនកូនរាជធីតាហ្នឹងទៅមួយទៀតឈ្មោះវជិរៈឲ្យទៅជាហែសៃទៅនាំទៅដោយហែហោមទៅដោយបរិវារក្រោយមកភិក្ខុទាំងឡាយក៏សន្ទនាគ្នាឮមកថាភិក្ខុដែលធនុកហៈណាធនុកហៈតេសៈនឹងអាចធ្វើឲ្យពរាជានឹងឈ្នះសង្គ្រាមបានដោយការវៃឆ្លៀសរបស់លោក
ដំណឹងនឹងក៏លឺដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គក៏យាងមកសួរមនីភិក្ខុទាំងឡាយអ្នកទាំងឡាយសន្ទនាគ្នារឿងអីអន្តរាគថាអំបញ្ញមិញនឹងអំពីអីអភិក្ខុទាំងឡាយនឹងពោលថាខ្ញុំព្រះអង្គលើកអំពីរឿងរបស់ធនុកហទេសៈថេរនឹងអញ្ចឹងព្រះអង្គត្រាស់ថាមនីភិក្ខុទាំងឡាយធនុកហទេសៈនឹងជាអ្នកឆ្លៀសក្នុងសង្គ្រាមនឹងមិនមែនតែជាតិនឹងទេសម្បីតែពីមុនមកក៏ជាអ្នកឆ្លៀសយ៉ាងដែរក្នុងកាលនោះមានជាងឈើព្រះអង្គដែរពីអតីតជាតិមានជាងឈើម្នាក់ហ្នឹងក៏ចូលទៅព្រៃចូលទៅកាន់ព្រៃចូលទៅទៅឃើញជ្រូកជ្រូកព្រៃម្ដងជ្រូកព្រៃឃើញជ្រូកហ្នឹងវាធ្លាក់អណ្ដៅនៅតែឯងចឹងទៅខ្វាយខ្វាយក្នុងរណ្ដៅហ្នឹងជាងឈើឆ្លាញ់ក៏រើសយកកូនជ្រូកហ្នឹងទៅចិញ្ចឹមយកទៅចិញ្ចឹមទៅជ្រូកហ្នឹងឆ្លាតណាស់ចេះជួយជាងឈើពេលខ្លះត្រូវបវលឈើបវលសសរហ្នឹងយកតែចំោះហ្នឹងទៅឈ្មោះទេតកែទៅឈ្មោះចឹងទៅខ្លាំងក្លាប់ឈើអីហ្នឹងគឺជួយហើយទាញខ្សែបន្ទាត់ជាងហ្នឹងគេឲ្យជួយទាញក៏ខំយកមាត់ហ្នឹងទៅខំខ្សែជួយទាញទៀតជ្រូកហ្នឹងឆ្លាតហើយទៅពំពលាកពំបថៅឲ្យម្ចាស់ទៀតហុចឲ្យឆ្លាតហើយចឹងទៅម្ចាស់ឆ្លាញ់ឲ្យចំណីនឹងធាត់ឲ្យទៅលុកអត់ស្អាតជាងនៅព្រៃទៀតអញ្ចឹងម្ចាស់នឹងឃើញនឹងឆ្លាតហើយពេញចិត្តឲ្យក៏ប៉ុណ្ណេះនៅនឹងយូរទៅគេឃើញវល់គេមិនទៅមុនណាគេចាប់យកទៅខ្វាយបាត់អញ្ចឹងទៅនឹកឃើញអំបាននេះអាណិតឆ្លាញ់អញ្ចឹងមានតែឲ្យទៅនៅព្រៃវិញនាំជ្រូកនឹងទៅព្រៃវិញទៅប្រាប់អ្នកឯងទៅរញៀតមិត្តទៅកំនៅស្រុកអីវល់គេឃើញនឹងគេគំរាមកំហែងចឹងខ្លួនឯងហ្នឹងក៏ទៅទៅលាម្ចាស់ចូលទៅព្រៃដើររកមើលជ្រូកផ្សេងផ្សេងដែលជាញាតិដើរដើរទៅទៅជួបជ្រូកមកវងទៅទៅជ្រូកព្រៃដល់ឃើញចឹងទៅក៏សប្បាយចិត្តអូយើងការស្វែងរកនៅពួកញាតិណាដើរទៅកាន់ភ្នំនិងព្រៃទាំងឡាយយើងតាមស្វែងរកពួកញាតិដល់ច្រើនឯពួកញាតិទាំងនោះយើងបានជួបហើយបានជួបហើយមើមឈើនិងផ្លែឈើនេះដ៏ច្រើនផងភក្សាហានេះក៏ច្រើនផងភ្នំនិងស្ទឹងនេះក៏ជាទីរីករាយផងជាទីលំនៅដ៏សប្បាយផងមើលទៅគួរឲ្យសប្បាយចង់រស់នៅទីនេះយើងនឹងមិនមានសេចក្តីខ្វល់ខ្វាយមិនមានសេចក្តីរង្គាសមិនមានសេចក្តីសោកមិនមានភ័យអំពីណាហើយនឹងភ័យនៅក្នុងទីនេះឯងក៏មិនមានអញ្ចឹងយើងគិតចង់នៅទីនេះឯងជាមួយពួកញាតិសុំគេនៅសុំនៅផងជ្រូកនឹងគេឲ្យនៅទេណាជ្រូកនៅព្រៃហ្នឹងគេថា
អើយមនាលតច្ចកៈអើយអ្នកឯងទៅស្វែងរកកន្លែងដតីទៀតទៅនៅនេះមិនបានទេពួកនៅទីនេះមានសត្រូវមកបៀតបៀនពួកយើងហើយសត្រូវនោះតែងតែមកក្នុងទីនេះហើយសម្លាប់ជ្រូកទាំងឡាយហើយសត្រូវរបស់យើងនឹងសម្ដៅទៅជ្រូកណាធាត់ធាត់ទេហើយឃើញតច្ចកៈឈ្មោះតច្ចកៈតច្ចកៈនឹងមានធាត់ទៅលុកផងអញ្ចឹងក៏ប្រាប់ទៅថាទៅកន្លែងផ្សេងទៅកន្លែងនេះគ្មានសុវត្ថិភាពទេបានតច្ចកៈនឹងក៏សួរតបទៅវិញថាសត្វណាជាសត្រូវនឹងពួកយើងក្នុងទីនេះណាគេជាសត្រូវហើយសត្វណាកំចាត់បងនៅញាតកំពុងនៅជួបជុំគ្នានេះដែលសត្រូវកំចាត់បងបានដល់ក្រខ្ញុំសួរឲ្យប្រាប់ខ្ញុំមកណ៎ណាមកកំចាត់ពពួកញាតរបស់យើងនឹងបានពួកជ្រូកនឹងគេថាមានមរឹកមួយនឹងជាស្ដេចមរឹកមានកលាលើសរីរៈខ្លួនសត្វនឹងកលាហ្នឹងស្អីគេខ្លាគេថាមានខ្លួននឹងកលាមានកម្លាំងកាយមានចង្កូមជាអាវុធរបស់គេហ្នឹងគឺចង្កូមមនីតច្ចកៈមរឹកនោះមកក្នុងទីនេះហើយសម្លាប់ជ្រូកទាំងឡាយដែលធាត់ទាំងចាប់ជ្រូកហ្នឹងហើយបានតច្ចកៈហ្នឹងថាម៉េចខ្នាយទាំងឡាយរបស់យើងនឹងអត់មាននេះជោគព្រៃមានខ្នាយមិនអញ្ចឹងណាខ្នាយទាំងឡាយរបស់យើងនឹងមិនមាននេះមែនថាមិនមានទេណាកម្លាំងក៏យើងមិនទៅអន់កម្លាំងកាយយើងក៏ប្រជុំចុះនៅក្នុងកាយនឹងបើពួកយើងទាំងអស់គ្នាព្រមព្រៀងគ្នាអាចធ្វើឲ្យខ្លាតែម្នាក់ឯងនឹងលុះក្នុងអំណាចបានឲ្យតែព្រមព្រៀងគ្នាការរួបរមគ្នាចឹងទៅពួកជ្រូកនឹងក៏សប្បាយចិត្តអីអត់ដែលឮនរណានិយាយភាសានឹងសោះបានប្រាប់ទៅមនាលតច្ចកៈអ្នកពលនៅពាកនឹងក៏គប់ចិត្តជាទីស្រឡាញ់ដូចថាតិចតិចហ្មងពេញចិត្តតិចយើងអញ្ចឹងបើសិនបើជ្រូកណាប្រកាសណាបើសិនជាមានជ្រូកណាមួយរត់ចោលគ្នាក្នុងចម្បាំងយើងនឹងសម្លាប់ជ្រូកនឹងនៅពេលក្រោយហាមរត់ចោលគ្នាអីណាដែរដាច់ញាជ្រូកវាចេះគិតដែរណាអញ្ចឹងអ្នកណាហ៊ានទៅរត់ចោលសង្គ្រាមរត់ចោលគ្នាក្នុងចម្បាំងយើងនឹងសម្លាប់ជ្រូកនោះក្នុងពេលជាខាងក្រោយដល់ណារត់ទេតើអញ្ចឹងទៅស្រាប់តច្ចកៈនឹងសួរថាតើខ្លានឹងមកពេលណាព្រឹកមិញនឹងវាចាប់អស់មួយបាត់ហើយអញ្ចឹងប្រហែលជាស្អែកពេលព្រឹកក៏មកដែរស្អែកនឹងព្រឹកមកទៀតហ่าអីអញ្ចឹងយប់នឹងអ្នកទាំងអស់គ្នាស្វែងរកចំណីយោះតែពេលចិត្តភ្លឺមកជុំគ្នាទៅស្វែងរកចំណីមកឆ្អែតចិត្តភ្លឺមកតច្ចកៈនឹងបានរៀបក្បួនដាក់កូនទៅបង្កើតនឹងមកកន្លែងហើយមេរបស់
កូននឹងពាត់ជុំវិញមកជុំទៅហើយដាក់ជ្រូកពេញកម្លាំងជ្រូកពេញជំទង់ហ្នឹងមកជុំទៀតហើយជ្រូកចាស់ចាស់ហ្នឹងមកជុំទៀតពាត់ជុំអញ្ចឹងណាហើយថែមជ្រូកដែលពេញកម្លាំងខ្លាំងហ្នឹងពាត់ពីក្រៅទៀតប្រហែលជាន់នោះថាបែគូទល់គ្នានឹងមុខចេញសងខាងណាញោមណែឃើញក្បីការពារកូនណាបើណាគូអូម្បានទេតែវាអោនមុខហើយប្រយ័ត្នទៅនិយាយច្អល់ស្នែងទៅសំដៅហើយវាតយដាក់គ្នាគឺការពារកូនអញ្ចឹងទៅតច្ចកៈហ្នឹងឲ្យធ្វើអញ្ចឹងការពារទាំងអស់ហើយចែកជាក្រុមមួយក្រុម10មួយក្រុម20មួយក្រុម30ចែកជាក្រុមទៅហើយជីករណ្ដៅ2រណ្ដៅ1សម្រាប់ការពារខ្លួនរណ្ដៅ1ទៀតសម្រាប់បញ្ឆោតសត្រូវតែមានរណ្ដៅទៀតត្រង់សេះទៀតណាគេចេះជ្រូកនឹងឡានអញ្ចឹងរណ្ដៅហ្នឹងវាភ្លោះរណ្ដៅភ្លោះរណ្ដៅ1សម្រាប់លូតកិច្ចខ្លួនរណ្ដៅ1ទៀតសម្រាប់ឲ្យសត្រូវធ្លាក់ចូលរណ្ដៅដល់រៀបក្បួនហើយវាភ្លឺល្មមដែលភ្លឺទៅខ្លាគេចេញមកវាពុតខ្លួនចេញមកក៏ហឹមដើរអញ្ចឹងទៅដូចគ្មានខ្លាចណាសោះមានតែឯងណាអញ្ចឹងទៅគេទៅប្រាប់តច្ចកៈហ្នឹងថាឥឡូវហ្នឹងសត្រូវយើងមកទៀតហើយអញ្ចឹងអ្នកទាំងឡាយកុំខ្លាចអសោះកុំញាប់ញ័របើថាខ្លាហ្នឹងធ្វើមិនធ្វើអញ្ចឹងដាក់វិញទៅអញ្ចឹងទៅខ្លាគេមកពុតខ្លួនពុតចុះពុតឡើងអញ្ចឹងទៅជ្រូកហ្នឹងគេពុតខ្លួនដែរឯនោះគ្នាពុតខ្លួនដែរខ្លាមើលយ៉ាងម៉េចចេះធ្វើត្រាប់តាមឯងអញ្ចឹងខ្លាគេទៅបន្ទោបងទៅបន្ទោបងទៅក្បែរហ្នឹងជ្រូកបន្ទោបងដែរអាយ៉ាមកម៉េចចេះទៅចូលទៅចិត្តដល់ចូលទៅចិត្តក៏ហឹមហឹមដាក់ទៅជ្រូកគឺហឹមដាក់ដែរតែមែនក៏ហមម្នាក់ណាលេងមកវងអញ្ចឹងខ្លាថាអញជ្រូកថ្ងៃនេះដូចជាមិនមែនជ្រូកថ្ងៃមុនដូចជាផ្លែកប្រហែលជាមានមេដឹកនាំអីមួយខ្លាំងហ្នឹងមើលតើយើងមិនអាចមកបថយជីវិតជាមួយនឹងជ្រូកអស់នេះទេតោះត្រឡប់ទៅវិញត្រឡប់ទៅបកទៅវិញទៅដល់អញ្ចឹងទៅជួនជាទៅជួបចដលមួយចដលកោងដល់ហ្នឹងអ្នកបួសក្រៅសាសនាហើយស៊ីតែឆន្ទៈសាច់ទេសាច់ជ្រូកគេមិត្តភក្តិរបស់ខ្លាចដលហ្នឹងចេះរាប់អានខ្លាបានភាសាហ្នឹងឯងអញ្ចឹងទៅគេទៅណក់គេដើរចដលហ្នឹងមើលទៅមិនក៏មកខ្លួនទៅទេអញ្ចឹងឯណាជ្រូកបានពោលថាអ្នកមានព្យាយាមជាងពួកមរឹកឯក្នុងថ្ងៃនេះអ្នកឯងនឹងវាចាក់បាណាតិបាតថ្ងៃហ្នឹងសុំសិលឬក៏អ្នកភ័យចំពោះសត្វអស់ហ្នឹងឬក៏អ្នកហ្នឹងអត់មានជាកូនទេថ្ងៃហ្នឹងបានជាជួបវងជ្រូកហើយសញ្ជប់សញ្ជឹងដូចជាសត្វកំព្រាអញ្ចឹងមានរឿងអីអ្ហ៎អ្នកខ្លាបានតបថាខ្ញុំមិនមែនជាកូនទេ
ហើយកម្លាំងរបស់ខ្ញុំហ្នឹងក៏មិនអន់ដែរខ្ញុំម្នាក់ឯងបានឃើញពពួកញាតិរបស់ជ្រូកហ្នឹងវាព្រមព្រៀងគ្នាលែងសិតទៅក្បួនមូលតលយ៉ាងណាចូលមកចុះហើយមកជួបជុំគ្នាក្នុងទីតែមួយកន្លែងប្រយុទ្ធហ្នឹងសិតតែពពួកសិតតែតាចកៈហ្នឹងត្រៀមទៀតអាតំបន់ណាអាចដើម្បីឈ្នះខ្លាហ្នឹងរើមរកកន្លែងទៀតកន្លែងខ្លះអត់អាចឈ្នះបានទេតើត្រឹសទីតាំងទៀតណាចឹងទៅណាគេមកជួបជុំគ្នាហើយក៏បានប្រាប់ថាបានលើថាក្នុងការមុនជ្រូកទាំងឡាយហ្នឹងតែងតែកាន់ទឹះតូចធំលុះភ័យក្របសង្កត់ហើយក៏ស្វែងរកទីជ្រកកោមផ្សេងផ្សេងគ្នានោះយើងអត់ភ័យពេលខ្លះរតនាបានទៅតំណឹងបែកគ្នាមិនចឹងហើយដល់ទៅពេលនេះជ្រូកទាំងអស់ហ្នឹងវាអត់មានទៅណាសោះអត់មានទៅណាមានបែកគ្នាផងខ្ញុំក្របសង្កត់មិនបានទេមិនអាចទៅរួចទេជ្រូកទាំងនោះមកជួបជុំគ្នាក្នុងទីនោះឯងហើយបានរៀបរាប់ថាជ្រូកទាំងឡាយនោះបរិបូរដោយនិយុមានអ្នកដឹកនាំនឹងខ្លាំងប្រងប្រៀបខ្លួនមូលមាត់គ្នាអត់មានបែកគ្នាទេព្រមព្រៀងគ្នាអាចដើម្បីនឹងបៀតបៀនខ្ញុំបានព្រោះហេតុនោះខ្ញុំអត់ត្រូវការជ្រូកអីទៀតទេឈប់ចាប់ជ្រូកនឹងហើយអញ្ចឹងទៅចិត្តដល់ហ្នឹងក៏បានពោលហីអ្នកឯងនិយាយមិនហ្នឹងប្រអិនតែម្នាក់ឯណាអាចឈ្នះពួកអសលបានណាពួកអសលច្រើនក៏ប៉ុន្តែចាញ់ប្រអិនដឹងរឿងប្រអិនឆ្លោះមួយអសលហើយខ្លែងតែមួយឯងខ្លែងសត្វខ្លែងតែមួយអាចបង្ក្រាបឆាបយកនៅពួកបក្សីបានហើយខ្លាតែមួយជួបប្រទះនឹងមរឹកក៏អាចសម្លាប់មរឹកដែលធាត់បានដែរត្បិតថាកម្លាំងនៃខ្លានឹងប្រកបដូចនោះឯងមិនកិនតែឯងមើលស្រាខ្លួនឯងចឹងឃើញគេច្រើនខ្លាចប្រអិនតែម្នាក់ឯងឈ្នះពួកអសលផងគេមិនថាបានខ្លាគេថាខ្ញុំមិនមែនប្រអិនទេហើយក៏មិនមែនខ្លែងដែរប៉ុន្តែថាមិនមែនថាប្រអិនមិនមែនថាខ្លែងមិនមែនថាខ្លាទេតែជាស្ដាច់មរឹកនោះខ្លាមិនធ្វើនៅពួកជ្រូកដែលមានញាតិព្រមព្រៀងគ្នាឲ្យប្រែប្រួលទុកឲ្យលុះក្នុងអំណាចបានទេមិនថាឡើយប្រអិនមិនថាឡើយខ្លែងតែគេព្រមព្រៀងគ្នាណាតាហ៊ានគេខ្លាំងគេព្រមគេរួបរួមគ្នាណែអានឹងអញ្ចឹងណាគេខ្លាំងយើងខ្លាំងខ្លាំងក៏ប៉ុន្តែគេព្រមព្រៀងគ្នាហើយតែប្រអិនមិនបើសិនជាថាគេព្រមគ្នាវិញប្រអិនមិនឈ្នះហើយខ្លែងក៏ដោយទៅបីថាខ្លាំងប៉ុណ្ណាក៏ដោយបើសត្វទាំងអស់នោះរួមគ្នាខ្លែងនឹងទៅរួចឯខ្លាក៏អញ្ចឹងខ្ញុំតែឃើញក្របីដេញខ្លាណាក្នុងគេប្រហោះណាវាធ្លាប់តែខ្លាំងដល់ពេលហ្នឹងក៏បីលេងចូលទៅវងរត់ឯងខ្លះអត់ទាំងរួចជីវិតផងក៏បីជលឡើងស្លាប់ទៅក៏មានអាហ្នឹងចឹងឯងចឹងខ្លាគេដឹងដែរទៅទេចឹងទៅយដលហ្នឹងថាពួកបាក់សៃតូចតូចឈ្មោះ
កំភិលិកាមានវងហើទៅទាំងវងរីករាយរកគ្នាហើទៅរកចំណីជាមួយគ្នាបានចំណីហើយហើទៅតាមអាកាសជាមួយគ្នាកាលបក្សីទៅនោះកំពុងតែមូលមិត្តគ្នាបណ្ដាបក្សីទៅនោះគង់តែមានបក្សីមួយហ្នឹងហើទៀតពីគេទេវាគង់តែមានម្នាក់ហ្នឹងនៅឆ្ងាយពីគេទេហ្នឹងអញ្ចឹងខ្លែងអាចឆាបយកបក្សីដែលនៅឃ្លាតពីគេហ្នឹងបាននេះជាកតិណានេះជាកតិរបស់ខ្លាយើងមិនមែនទៅសម្រុកយកទាំងវងណាមើលអាណាដែលនៅតែឯងនោះចឹងអើមែនយើងអីទៅចាត់ការឯពួកហ្នឹងមើលអាណាដើរតែឯងចាត់ការហ្នឹងទៅអញ្ចឹងទៅក៏ដើរទៅទៅឃើញតច្ចកៈហ្នឹងមេតបអត់នៅចូលក្រុមឯងឈរតែឯងឈរកន្លែងខ្នងទនុបមានខាងនេះកណ្ដៅខាងនេះកណ្ដៅអញ្ចឹងទៅឈរទល់មុខខ្លាខ្លាដើរមកសំដៅទៅរកតច្ចកៈតច្ចកៈមានញើទេគ្រាន់តែខ្លារត់មកសំដៅមកអញ្ចឹងឯនោះកលែងខ្លួនខ្វាច់ប្រងទៀះខ្លាទៀះទៀះជ្រូកណាប្រងចាប់ខ្លួនជ្រូកគ្រាន់តែមកជ្រូកនេះក៏វែងខ្លួនទៅបែក៏គូទៅវិញនោះទៀះខុសលាក់ទៅក្នុងអណ្ដៅទៅលាក់ក្នុងអណ្ដៅតច្ចកៈនេះលាក់អណ្ដៅនឹងដែរក៏ប៉ុន្តែអណ្ដៅរាក់អញ្ចឹងឡើងវិញមកចុះទៅអណ្ដៅជ្រៅនោះពួយយកបដហើយចុះខ្លាយភ័យយកពេលហ្នឹងហើយចូលកន្លែងត្រង់សេគេហើយភ័យបើកន្លែងបោះខ្លួនឯងមិនអីទេចូលទៅនោះលេងមកខ្នាយបដហើយហុចចំពោះអញ្ចឹងផាច់អញ្ចឹងទៅធ្លាយដល់បេះដូងអានោះឡាំងរបស់គេដែរខ្លាឡើងទៅភ័យបាននឹងរឿងការពៀតតទល់ឯណាដល់អញ្ចឹងទៅងាប់ទៅតច្ចកៈចាត់ការឡើងស្លាប់ងាប់បាត់ទៅអញ្ចឹងទៅប្រាប់ហ៎អ្នកទាំងឡាយទៅចាត់ការទៅម្នាក់មិនតិចទៅស៊ីសាច់ខ្លាហ្នឹងម្ដងមើលចូលទៅមកវងហ្នឹងបានតែអ្នកមុនអាអ្នកក្រោយទៅមិនតន់ណាចូលវាមិនចុះជ្រូកច្រើនពេកអញ្ចឹងសួរគ្នាអត់សាច់ខ្លាឆ្ងាញ់មិនទៅណាអួតប្រាប់គ្នាយ៉ាងទៅឆ្ងាញ់ហើយបានសួរទៀតសួរជ្រូកទាំងអស់ហ្នឹងថាតើអ្នកទាំងឡាយហ្នឹងអស់កង្វល់នៅអស់ភ័យអស់ទុកនៅថានៅប៉ិតមែនទៅថាងាប់ខ្លាមែនប៉ុន្តែចិត្តដល់កោងហ្នឹងនឹងបបួលខ្លាវិណាមកទៀតទេអញ្ចឹងតោះតែយើងទៅចាត់ការចិត្តដល់កោងហ្នឹងទៀតនាំគ្នាលើកតបជ្រូកទៅខ្ញុំមានតច្ចកៈនឹងជាមេតបនំទៅហែហោមទៅចដិលកោងឯណោះបាត់ខ្លាយូរពេកចុះវាមិនវិញថ្ងៃហ្នឹងក៏យូរម៉េះចាប់ទៅឃើញទាំងវងមកសិតទៅជ្រូកអូចប់ហ៎ខ្លាហ្នឹងងាប់បាត់ហើយចឹងហ៎អញ្ចឹងភ័យខ្លាចងាប់រត់ឡើងលើដើមលវាចដិលកោងហ្នឹងឡើងដើមលវាយឹងទៅជ្រូកមកពាត់ចិត្តថាវាឡើងលើដើមឈើបាត់ហើយស្រែកនិយាយភាសាជ្រូកគេនោះហើយដើមអីដើមលវាអើបដើមលវាកំភៃអ្នកទាំងឡាយពួកស្រីពួកញីណាទៅបូមទឹកយកមកចាក់គល់ហើយឲ្យពួកឈ្មោលវត្តឫស
ឬរៀងនឹងឯងចាក់ទឹកបដោវត្តបដោទៅបោះនោះញ័រទៅត្រឹកលើចង់ឈើយោមកហើយហើយងាប់រស់ទេអញ្ញាថ្ងៃហ្នឹងងាប់រស់ទេនោះគុតទៅពីគោះផាច់ទៅផាច់មកយ៉ាខ្នាយនឹងរឹងដែរដាច់ឬរៀងអនសរឬកែចាក់ទឹកទៀតចាក់ទឹកថែមវត្តថែមវត្តវត្តបាក់មកហ្មងដល់បាក់ទៅមានទៅណាជ្រុកទាំងអស់លេងងើយអាខ្នាយឡើងលើទទួលទទួលចដិលនឹងឯងលើកមកវត្តឡាប់ចដិលនឹងទៅអញ្ចឹងទៅក៏ព្រះអង្គសំដែងព្រះសម្មាសម្ពុទ្ធសំដែងពីរឿងចដិលនឹងខ្លានឹងឯងខ្លានោះត្រូវចដិលអាក្រក់ដែលមានភ្នែកសម្លឹងមើលតែអាមីសបញ្ជូហើយអាងតែខ្លួនឯងមានជាកូនស្មានថាដូចមុនស្ទុះទៅទៅពួកជ្រូកនឹងលេងមកខ្នាយដែរហ្នឹងអញ្ចឹងទៅបានក្នុងកាលនោះទេវតាសរសើរពីសង្គ្រាមរបស់ជ្រូកហ្នឹងទេវតានៅដើមឈើបានពោលថាគួរឲ្យសរសើរដែរពួកញាតិច្រើនរូបសំបីតែឈើតែដោះក្នុងព្រៃក៏គួរឲ្យសរសើរខ្លាម្នាក់ឯងត្រូវពួកជ្រូកព្រមគ្នាសម្លាប់បានក្នុងផ្លូវតែមួយហ្នឹងអង្គាគតិទេវតាសរសើរណែអញ្ចឹងទៅព្រះអង្គត្រាស់ថាជ្រូកទាំងឡាយបានសម្លាប់នៅព្រៀមនិងខ្លាធំទាំងពីរអ្នកបានហើយក៏ត្រេកអររីករាយស្រែកនៅសម្រែកដល់ខ្លាំងជ្រូកទាំងឡាយនោះប្រជុំគ្នាទៀបគល់នៃលវានៅជុំគ្នានៅទីនោះរៀបចំអភិស័យជ្រូកឈ្មោះតច្ចកៈនឹងឲ្យទៅជាស្ដេចតច្ចជ្រូកណានឹកឃើញជ្រូកអាត្មាកើតតាមជ្រូកវិញយោណែសូមណែព្រះអង្គនឹងជាស្ដេចជាឥសរៈលើពួកយើងញ៉ែដល់ពេលគេឈ្នះសង្គ្រាមទៅនឹកឃើញអស្ចារ្យណាស់តច្ចកៈនឹងណែមានបញ្ញាអាចឈ្នះសង្គ្រាមបានអញ្ចឹងពួកយើងលើកតច្ចកៈនឹងឲ្យទៅជាស្ដេចតែមងទៅបានទៅងូតទឹកជ្រូកញីមួយនោះចាប់ជ្រូកញីមួយស្អាតនោះទៅងូតទឹកគ្នាអើមិនដឹងគ្រឿងអលង្ការឯណាឯណីក៏ឲ្យក៏មិនដឹងអត់ដឹងដែរនោះចាប់យកទៅងូតទឹកឲ្យស្អាតតាក់តែងឯមកយកមកអភិសេកឲ្យជ្រូកនឹងទៅជ្រូកកាដែរណាណែហើយគេទៅរមើលបានអីអភិសេកចេះរចុះរឡើងគេទៅបានអីអាខ្យងស្អាតសាំងគេណាណែខ្យងសាំងនោះបោះចដាល់ទេតែបោះចដាល់អញ្ចឹងគេយកខ្យងសាំងទៅដងទឹកយកមកជ្រោចទឹកចឹងទៅហើយគេនៅក្បែរគុយលើគុលវិនឹងឯងអញ្ចឹងបានតាំងពីនោះមកឲ្យតែគេអភិស័យព្រះអភិស័យស្ដេចគេយកខ្យងសាំងមិនចឹងហើយនឹងគុលវិអាហ្នឹងតាំងក្អួនគេណាមានគុលវាមានអីហ្នឹងដើម្បីថាឈ្នះសង្គ្រាមដូចជាជ្រូកហ្នឹងចឹងហើយតគ្នាមកដោយសារតែជ្រូកហ្នឹងទេដែលយើងអភិស័យស្ដាច់អីសម័យមុនហ្នឹងគឺយកខ្យងសាំងហ្នឹងមកស្រោចស្រពហ្នឹងឯងហ្នឹងរឿងដោយសារជ្រូកហ្នឹងឯងទំដឹងដែរអាត្មាណែចឹងណែ
អើយអភិស័យសម្បើមដែរនឹងជប់លៀងបានយប់មួយថ្ងៃទេកាលហ្នឹងអាហ្នឹងអញ្ចឹងទៅក៏ចប់ទៅណាតែវាស្ដាច់ហើយចប់ហើយអញ្ចឹងព្រះអង្គក៏ត្រង់ប្រជុំជាដកទៅថាណាតច្ចកៈក្នុងការនោះគឺទនុកហៈនេះឯងទនុកហៈទេសៈហើយចដលកោនក្នុងការនោះគឺទេវតតណាទេវតតចដលកោនហើយខ្លាហ្នឹងបានឋានណាទេមិនដឹងទេហើយរុក្ខទេវតាក្នុងការនោះគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបត្តាយណេតុក្ខាភយាបត្តាជាណីសោកាហោនតសាពេបេបាអនិដោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសានដល់ហើយនៅភ័យសូមឲ្យជាសាតបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកជាសាតបានសេចក្តីសោកទៅងសូមអនុមោទនា